ញ្ញា3យ៉ាងដែលបង្ហាញថាអ្នកទាំងអស់គ្នាចាស់ទុំជាងមុនទី1មិនសូវខ្វល់ពីអ្នកដទៃឥឡូវអ្នកទាំងអស់គ្នាមិនសូវខ្វល់ពីអ្នកដទៃដូចពីមុនទៀតទេឥឡូវអ្នកទាំងអស់គ្នាខ្វល់ពីខ្លួនឯងច្រើនជាងមុនខ្វល់ពីសុខភាពរបស់ខ្លួនឯងមិនថាផ្លូវកាយឬក៏ផ្លូវចិត្តខ្វល់ពីការសិក្សាការធ្វើការធ្វើម៉េចឲ្យខ្លួនឯងរកចំណូលបានច្រើនជាងមុនធ្វើម៉េចឲ្យជីវិតខ្លួនឯងនឹងល្អប្រសើរជាងមុនមិនសូវខ្វល់ពីអ្នកដទៃមិនសូវចង់ដឹងរឿងអ្នកដទៃរឿងដែលមិនបានប្រយោជន៍មិនសូវខ្វល់ពីអ្នកដទៃមិនសូវខ្វល់ថាគេគិតបែបណាគេយល់បែបណាគឺសំខាន់ធ្វើម៉េចឲ្យតែខ្លួនឯងល្អជាងមុនប្រសើរជាងមុនរីកចម្រើនជាងមុនទី2មិនបង្ហាញទៅខាងក្រៅឥឡូវអ្នកទាំងអស់គ្នាលែងសូវចង់ប្រាប់អ្នកដទៃឬក៏បង្ហាញទៅខាងក្រៅអំពីរឿងអីដែលបានកើតឡើងក្នុងជីវិតរបស់អ្នកកាលពីមុនគឺអ្នកទាំងអស់គ្នាតែងតែចង់បញ្ចេញទៅខាងក្រៅចង់ប្រាប់មនុស្សគ្រប់គ្នាអំពីរឿងគ្រប់យ៉ាងដែលកើតឡើងក្នុងជីវិតរបស់អ្នកទាំងអស់គ្នាគឺមិនថាសប្បាយចិត្តកើតទុក្ខរីករាយឬក៏ធ្វើអីមួយយ៉ាងទៅកន្លែងណាគឺតែងតែចង់បង្ហាញប្រាប់ទៅមនុស្សគ្រប់គ្នាតែឥឡូវគឺអត់អញ្ចឹងទៀតទេអ្នកទាំងអស់គ្នាចង់រក្សាឯកជនភាពរបស់អ្នកទាំងអស់គ្នាគឺធ្វើអីមានអារម្មណ៍បែបណារឿងអីកើតឡើងគឺអ្នកទាំងអស់គ្នាមិនចេះតែប្រាប់មនុស្សគ្រប់គ្នានោះទេអ្នកទាំងអស់គ្នាប្រាប់តែមនុស្សដែលអ្នកទាំងអស់គ្នាចង់ប្រាប់មនុស្សដែលអាចផ្ដល់ជាយោបល់មនុស្សដែលជិតស្និទ្ធក្នុងជីវិតរបស់យើងព្រោះអ្នកទាំងអស់គ្នាឥឡូវដឹងថាប្រាប់មនុស្សគ្រប់គ្នាពីរឿងគ្រប់យ៉ាងនៅក្នុងជីវិតរបស់អ្នកទាំងអស់គ្នាវាអត់មានបានប្រយោជន៍អីទេគឺពេលខ្លះវាមានតែនាំទុក្ខមកវិញទី3គ្រប់គ្រងខ្លួនឯងអ្នកទាំងអស់គ្នាឥឡូវគឺអាចគ្រប់គ្រងខ្លួនឯងបានល្អជាងមុនមិនសូវឆេវឆាវមិនសូវច្រឡោតមិនធ្វើអីតាមតែអារម្មណ៍មិនចេះតែធ្វើអីតាមតែចិត្តចង់គឺឥឡូវអ្នកទាំងអស់គ្នាដឹងខុសដឹងត្រូវដឹងអ្វីដែលមិនត្រូវធ្វើដឹងអ្វីដែលត្រូវធ្វើដឹងសដឹងខ្មៅអញ្ចឹងអ្នកទាំងអស់គ្នាអាចគ្រប់គ្រងខ្លួនឯងបានល្អជាងមុនដឹងថាខ្លួនឯងមានទំនួលខុសត្រូវមិនអាចចេះតែធ្វើអីតាមតែអារម្មណ៍ដូចពីមុនទៀតទេ